អឺសំទោសប្រិមិត្តដែលដាច់ឡាយណាហើយនេះគឺលពូសមត្ថកិច្ចលពូសមត្ថកិច្ចមកទាំងអស់មកច្រើនអ្នកដែលគាត់ចោះចូលរួមអន្តរការគុំជាមួយនឹង ABC ហើយនេះខាងបងស្រីដែលគាត់តែប្រាប់ហិសាទៅលើបងអូនពូពូជួយបាទហ្នឹងហើយគាត់មិនស្រែបូឡាខាងអត់ព្រមស្ដាប់ទេចោះចាក់ទៀតណាណាឡើងចេះដៃចោះខាងដៃស្ងៀមណាស់អឺតើជុកទៅមែនតើឥឡូវចេះអ្នកទូសាប់នេះបងឲ្យទូសាប់មកអឺចេះបាច់នេះអត់មានទេបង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 អត់មានទេបាច់ខ្វៃអូននេះគ្នាភ័យប្រិមិត្តយើងគាត់ភ័យយ៉ាងណាស់ខ្លួនហ្មងថាកំភៃអត់អីទេគាត់អាយុឥឡូវហ្នឹងអាយុ16ឆ្នាំហើយបានឡោស្ពីកើចឹងឡោដែរឡោដែរខ្ញុំនិយាយរឿងប៉ះនិយាយកាប់ប៉ះអូននិយាយកាប់ប៉ះនិយាយកាប់ប៉ះហ្នឹងហ្នឹងមិនខ្លាចទេទៅឯងដល់ដែរដែររត់ចាហ្ឡូចាយ៉ាងណាអើយបងណាមកខ្ញុំមកតាមខ្ញុំមកតាមខ្ញុំអាយ៉ៃគ្រងមកឲ្យអូនមកយំនិយាយមួយមួយអូនមិនភ័យណាមិនភ័យកុំយំណាអមអីមិនភ័យបើមិនភ័យឯងអត់ឲ្យទៅជួបណាបានដាច់បានមិនទេមកលេខអត់បានអញ្ចឹងមកចឹងនិយាយទេមិនកត់លេខនេះអរិមត់យើងយកសុំឲ្យពាក្យសន់ជាមួយនឹងបងអូនអូនណៃអូនណៃទៅភូមិអូនទៅភូមិទីមានជ័យខាងទីភូមិនេះខាងនេះខាងទីមានជ័យថ្មីស្រុកលងវែងខាត់ដល់មានជ័យភូមិទំនប់ថ្មីស្រុកលងវែងខាត់តំ